ការចិញ្ចឹមទានៅស្រុកយើងណាបងប្អូនទាខ្មែរយើងហ្នឹងណាមានពីរទី1គឺការចិញ្ចឹមនៅតាមរោងដោយពួកខ្ញុំចិញ្ចឹមហ្នឹងគឺយើងចិញ្ចឹមទានៅក្នុងរោងហ្មងទាកសិដ្ឋាន ការចិញ្ចឹមគឺទុកវានៅក្នុងរោងអញ្ចឹងហើយយើងធ្វើស្រះទឹកធ្វើអាងទឹកអីចឹងឲ្យវាលេងអីចឹងទៅនេះគឺរោងទាថ្មីដែលពួកយើងធ្វើណាហើយអានៅខាងក្នុងនោះគឺទាពេញហើយអានោះគឺរោងចាស់ហើយមួយវិញទៀតគឺការដែលយើងចិញ្ចឹមឲ្យវាទៅតាមវាលណាយើងហៅពងទាស្រែពងទាស្រែហ្នឹង OK យើងហៅអញ្ចឹងឯងតាមធម្មតាមែនតើទៅវាគឺជាការចិញ្ចឹមបែបប្រពៃណីកាលមុន សម្រាប់ការចិញ្ចឹមច្រើនហើយធ្វើជាមុខរបរហ្មងខ្ញុំ highly recommend សម្រាប់ការចិញ្ចឹមតាមកសិដ្ឋានវិញការគ្រប់គ្រងគឺងាយស្រួលទីផ្សារក៏សំណុកគ្រប់គ្រងដែរមួយវិញទៀតទិន្នផលគឺថេរបើសិនបើអត់មានគ្រោះចង្រៃណាកើតឡើងដោយចៃដន្យអីទេការចិញ្ចឹមបែបកសិដ្ឋានលើហ្នឹងគឺងាយស្រួលជាងអាសម្បីតែការថែទាំអីក៏ដោយបច្ចេកទេសហើយមានពេទ្យចាំជួយអីទាំងអស់ហ្នឹងឯងវាធ្វើឲ្យការចិញ្ចឹមមានភាពងាយស្រួលជាងមុនហើយអឺទិន្នផលគឺថេរអញ្ចឹងណាអាហ្នឹងពេលខ្ញុំទៅក្នុងនាមជាអ្នកចិញ្ចឹមទាម្នាក់ជំរាបសួរពីស្រុកខ្សាច់កដាលខេត្តកដាលពីវិហារសួរ។